ចាស់ទស្សនវិជ្ជាជាទីមេត្រីប្រទេសស្ថានីយ៍រថភ្លើងរបស់ប្រទេសក្រិកមួយរូបត្រូវបានឃុំខ្លួនដើម្បីរងចាំការកាត់ក្តីពីតុលាការនៅក្រោយពេលដែលមាននៅឧបទ្ទវហេតុរថភ្លើងបុកគ្នាដែលក្រឡាប់ធ្លាក់ពីលើផ្លូវហើយបានបណ្តាលឲ្យមនុស្សស្លាប់ចំនួន 56នាក់ការពីថ្ងៃទី1ខែមីនាឆ្នាំ2023នេះពេលកន្លងទៅដែលឧបទ្ទវហេតុនឹងចំនួនអ្នកស្លាប់នេះគឺជាចំនួនមួយច្រើនបំផុតនៅក្នុងប្រទេសក្រិកពាក់ព័ន្ធទៅនឹងឧបទ្ទវហេតុបុករថភ្លើង ប្រធានស្ថានីយ៍រុកនេះត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះដើម្បីរងចាំការកាត់ក្តីលើការចោទប្រកាន់ពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់រថភ្លើងបុកគ្នារួចក្រឡាប់ធ្លាក់ចេញពីផ្លូវដែលបានបង្កឲ្យមានមនុស្សបាត់បង់ជីវិតច្រើនបំផុតនៅក្នុងកំណត់ត្រារបស់ប្រទេសនេះបញ្ជាក់តាមការចុះផ្សាយអំពីព្រះយេស៊ូវព័ត៌មាន អ្នកដំណើរក៏ដូចជាកម្មករប្រឈមចំពោះហានិភ័យ បូរី មេគង្គឡែន បង់ ប្រចាំ ខែ ចាប់ពី $400 ឡើងទៅ បូរី មេគង្គឡែន ផ្ដើមជីវិតរីករាយ និងជោគជ័យនៅទីនេះ